សួស្តីប្រិមិត្តជាទីមេត្រីគណៈពេលនេះ NC Channel បានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសិល្បៈដោយព័ត៌មានមួយនេះទាក់ទងទៅនឹងតារាសម្ដែងអឹមកែវមូនីតាប្រាប់ពីចំណងស្នេហ៍មិនលាក់ដោយតារាមួយចំនួនដែលល្បីឈ្មោះតារាសម្ដែងនិងជាតារាម៉ូដែលស្រីពលកថ្មីដែលកំពុងមានប្រជាប្រិយភាពខ្លាំងតាមរយៈការចូលរួមសម្ដែងនៅក្នុងរឿងភាគខ្មែរទេពធីតាថ្កល់មាសជាតួចោមផ្កានិងមានឈ្មោះពិតជាអឹមកែវមូនីតាហាក់មិនស្ទាក់ស្ទើរនោះឡើយនៅក្នុងការបញ្ចេញចំណងស្នេហ៍របស់ខ្លួនទៅកាន់សាធារណជនស្រាប់ពេលដែលនាងកំពុងមានភាពល្បីល្បាញម្យ៉ាងតារាពលកថ្មីរូបនេះផងដែរពលគឺហាក់ផ្ទុយស្រឡះទៅនឹងតារាមួយចំនួនពេលព្យាយាមលាក់បាំងរឿងឯកជនរបស់ពួកគេខណៈកំពុងល្បីល្បាញប្រោះខ្លាចបាត់បង់ប្រជាប្រិយភាពតាមរយៈការចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាចកម្បាំងក្រៅឆាករបស់តារាកញ្ញាអឹមកែវមូនីតាជាតួអង្គកាយឈ្នះមានឈ្មោះឆោមផ្កានៅក្នុងរឿងទេពធីតាថ្កល់មាសបានឲ្យដឹងថាដំបូងឡើយនាងគឺជាតារាម៉ូដែលម្នាក់ប៉ុន្តែមិននឹកស្មានទាល់តែសោះថាខ្លួនអាចសម្ដែងភាពយន្តបានជាពិសេសសម្ដែងជាតួអង្គកាយឈ្នះដល់ថ្នាក់ធ្វើឲ្យទស្សនិកជនដែលទស្សនាការសម្ដែងរបស់នាងហើយស្អប់ឬជេរនាងគ្រប់គ្នាទាំងនេះអាចនិយាយបានថាសមត្ថភាពនៃការសម្ដែងភាពយន្តរបស់នាងពិតជាចូលតួបានស័ក្តិសមសមជាតារាសម្ដែងវ័យក្មេងត្បិតលើកទី1នៅក្នុងការសម្ដែងក្តីតារាវ័យក្មេងរូបនេះត្រូវបានទស្សនិកជនជាច្រើនមានការចាប់អារម្មណ៍កាន់តែច្រើនតាមរយៈការសម្ដែងរឿងលើកដំបូងទេពធីតាថ្កល់មាសនឹងបានធ្វើឲ្យមានគេឈ្មោះរួមជាមួយទៅនឹងស្នាដៃសម្ដែងរបស់នាងកាន់តែល្បីល្បាញនៅក្នុងនាមជាតារាពលកថ្មីតែយ៉ាងណាការគិតរបស់កែមូនីតាហាក់ផ្ទុយស្រឡះទៅនឹងអ្នកសិល្បៈដតីដែលមិនហ៊ានទម្លាយទាល់តែសោះពីចំណងស្នេហ៍របស់ខ្លួនស្របពេលដែលកំពុងល្បីល្បាញខណៈតាមរយៈចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាចកម្បាំងក្រៅឆាករបស់តារាកញ្ញាកែមូនីតាបានបញ្ជាក់ពីរឿងឯកជនទាំងមិនស្ទាក់ស្ទើរថានាងមានទំនាក់ទំនងស្នេហាជាមួយសង្សាររួចហើយជាពិសេសការទម្លាយបែបនេះនាងមិនខ្លាចបាត់បង់ប្រជាប្រិយភាពនោះឡើយនិយាយដល់ចំណុចនេះកញ្ញាអឹមកែវមូនីតាបានអះអាងថាការដែលប្រជាប្រិយភាពឬល្បីល្បាញនៅក្នុងវិស័យសិល្បៈសម្រាប់នាងគឺមិនមែនទាល់តែលាក់បាំងរឿងស្នេហាទៅឆាប់ល្បីនោះទេសំខាន់ឲ្យតែមានសមត្ថភាពនិងទេពកោសលទៅគឺបានហើយសម្រាប់នាងរឿងស្នេហាគឺគ្មានអ្វីត្រូវលាក់បាំងនោះទេហើយរឿងអាជីពសិល្បៈគឺត្រូវពង្រឹងសមត្ថភាពឲ្យបានល្អដើម្បីទទួលបានភាពល្បីល្បាញបន្ថែមតារាសម្ដែងនិងជាតារាម៉ូដែលស្រីពលកថ្មីរូបនេះដែលកំពុងមានប្រជាប្រិយភាពខ្លាំងតាមរយៈការចូលរួមសម្ដែងនៅក្នុងរឿងភាគខ្មែរទេពធីតាថ្កល់មាសជាតួឆោមផ្កាដែលមានឈ្មោះពិតថាកញ្ញាអឹមកែមូនីតាក្រៅពីអ្នកសិល្បៈបច្ចុប្បន្ននាងគឺជានិស្សិតម្នាក់កំពុងបន្តការសិក្សាផ្នែកទំនាក់ទំនងអន្តរជាតិឆ្នាំទី2មកពីសាកលវិទ្យាល័យបញ្ញាសាស្ត្រតារារូបនេះត្រូវបានមហាជនកោតសរសើរគ្រប់គ្នាទាំងចំណេះដឹងនិងសមត្ថភាពសិល្បៈផងដែរប្រិមិត្តជាទីមេត្រីព្រមានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ព្រមានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីគណៈពេលនេះអរគុណសូមជម្រាបលា